លេងនេះលេងមកតែហឹកមនុស្សចាស់ហើយលេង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 ហែអីហើយអត់មានលេងហែអីទេ 10ម៉ែត្រហើយ បាទអត់មានលេងហែអីទេអានេះទៅយូរយូរទៅជាទលេមួយស្តុបស្តុបរបបណាអុយមេអ្នកស្រុកគេសប្បាយចិត្តទេសប្បាយចិត្តទេអូយជួយអ្នកស្រុកសប្បាយចិត្តអើស្មើហើយប៉ណ្ណេះហើយកាយលេងមានភួរហើយមិនបល័យណា5ម៉ែត្រ6ម៉ែត្រអានេះទៅតឹង3ទៅ10ម៉ែត្រនេះស្ដាពេលល្ងាចបានប្រវៃប្រហែលជាជិត100ម៉ែត្រប៉ុន្តែមើលទលាជាគ្នាទលាជាគ្នាបន្តិចទៀតទឹកស្រកអស់ហើយពេលដែលបានឥឡូវវានៅជាប់ភក់ជាប់ភ័យនៅនេះមើលមួយថ្ងៃបានតែប៉ុណ្្នឹងបានហើយប្រហែល100ម៉ែត្រទេគឺបានទៅតឹងប៉ុន្មានម៉ែត្រមើលមើលមើលពូតំណឹងតំណឹងបាទមកល្ងាចប្លែកហ្មងយើងបាទ13ម៉ែត្របាទនៅមុខកាត់វា13ម៉ែត្រមុខកាត់13ម៉ែត្រអានេះមិនមែនសាឡាងបើកបានទេអានេះធំហ่ะធំស្អាតធំមកពូអើយមួយអានោះបន្លែលូមកពីរោងចក្រនោះអានេះក៏លូមករោងចក្រដែរជ្រៅមើលបានម៉ែត្របានម៉ែត្រសាកមើលចុចចុចចុះក្រោមមើលបានម៉ែត្រសារ៉ាយកជើងឲ្យស្មើបានម៉ែត្រ3ឯង2ម៉ែត្រ8ជិត3ម៉ែត្រជម្រៅឥឡូវសាកមើលមើលមើលខាងនេះមើលមេភូមិខ្ញុំឲ្យមេភូមិចការលឹកខ្ញុំនេះអូចាស់ហើយប៉ុន្តែការងារមិនធម្មតាមិនចាស់ហើយនេះចាស់នេះចាស់ហិលអើមើលទឹកមើលមើលមើលជ្រៅណាស់ឪអើយឪឯងលេងភ័យហើយមើលចង់ជាប់4 3ម៉ែត្រទៀតឯង3ម៉ែត្រមើលល្បាប់លេងនេះលេងមកតែហឹកមនុស្សចាស់ហើយលេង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 ហែអីហើយអត់មានលេងហែអីទេ 10ម៉ែត្រហើយបាទអត់មានលេងហែអីទេពីនោះមកដល់ត្រឹមនេះបាន100ម៉ែត្រហើយមួយថ្ងៃយើងបានតែវៃហ្នឹងឯណាអានេះកាយអត់ឈប់ផងអើនិយាយពីលមោកលេងនិយាយរបបអានេះទៅយូរយូរទៅជាទលេមួយស្តុបស្តុបរបបណាអុយមេអ្នកស្រុកគេសប្បាយចិត្តទេសប្បាយចិត្តទេអូយជួយអ្នកស្រុកសប្បាយចិត្តអើស្មើហើយប៉ណ្ណេះហើយកាយលេងមានភួរហើយវាអស់អស់លបាប់មកហើយកាយនេះកាយដល់កពូលមកដល់បាតមកសិតឲ្យអុកមួយទៀតមើលដល់ដីក្រហមទេអានេះ3ទៅ10មិញប្រហែល13 3ទៅ10ម៉ែត្រទៅតឹងទៅតឹង3ទៅ10ម៉ែត្រមិនបល័យណា5ម៉ែត្រ6ម៉ែត្រអានេះទៅតឹង3ទៅ10ម៉ែត្រចប់អានេះអានេះមិនដោះបានមួយធំហើយឥឡូវទៅធ្វើមួយទៀតផ្លូវអែបទៅហ្នឹងអែបអាផ្លូវគេនោះអាកន្លែងបន្លាយគេនោះអាខាងជើងអត់ទាន់មានលេខបើអង្កាត់មានលេខអាហ្នឹង137កាចុច2បាទយកអាហ្នឹងមួយទៀតដើម្បីរំដោះមកមួយខ្សែទៀតព្រោះប្រជាប្រដ្ឋចេញមកពីតាពាំងកសាំងសម្រោងឯងមកតាមនឹងអស់បាទបាទអញ្ចឹងយកអាហ្នឹងមួយខ្សែទៀតព្រោះឥឡូវយើងចង់ធ្វើអាទៅមកអានេះមកអានោះទៅអញ្ចឹងណានេះចាក់ទៅខាង20ដុល្លារបាទអញ្ចឹងអានេះធំហ៎បន្លាយបន្លាយធំយើងផ្លូវឥឡូវបន្លាយធំយើងផ្លូវបន្លាយធំយើងផ្លូវបន្លាយធំយើងផ្លូវឥឡូវទឹកហូរមើលណាអានេះយើងអត់ទាន់ធ្វើអីផងមើលទឹកហូរណោះក្រោមទេណាមេបាទមើលអាក្រោមអស់ស្មៅទេដល់កនេះហើយមើលទឹកហូរអាតាពាំងជ័យនេះដល់បាតហើយតែមេអូបឺតខ្មោបាតហើយបើអានេះបឺតអស់ហើយឪអានេះបឺតយកអស់ហើយហ្នឹងអាមាត់លើម៉ែត្រ1 7ម៉ែត្រក្រុមសល់ទៅតឹង1ម៉ែត្រដល់បាទចុះអាហ្នឹងវាមកស្តុបនៅកន្លែងហ្នឹងយើងអត់ទាន់យកជើងយកអីចេញយកតែសម្រាមបានតែបន្តិចអញ្ចឹងវាមើលអញ្ចឹងវាពិបាកអញ្ចឹងឃើញទឹកហូរឃើញទឹកនេះហូរខ្លាំងហ่ะឃើញអានេះដល់យើងយករបបអីអស់ទៅទឹកហ៊ីងមកពីក្រោមមកហ្មងព្រោះអានេះទុកតែមួយយប់ទៅអស់ហើយឥឡូវធ្វើម៉េចឥឡូវនេះសឡងចូលរួចក៏អត់អានេះសឡងចូលបានប៉ុណ្្នឹងបានហើយនេះគឺទៅចូលមួយ បាទតែលេះជើងសងខាងដាក់សឡងមួយខាងមួយសាបានធំបើអត់ដាក់សឡងហើយទៅនៅ L L L នឹងទៀតសឡងមួយសាដើម្បីយកអានឹងអស់អញ្ចឹងអត់អស់ទេអត់អស់តែឥឡូវមើលទឹកវាស្រក់អស់បើកាយខាងក្រោមទៅឃើញទឹកហូរលឿនមកហ្មងទឹកបឺតមកហ្មងវានៅសល់ប្រវៃហ្នឹងអានេះសឡងមកញើចឲ្យសងខាងតិចណាក៏បាន2ម៉ែត្រ2ម៉ែត្រ2ម៉ែត្រទៀតព្រោះអាលឿមិញវាប់3ដល់10ម៉ែត្រមាត់លូ3ដល់10ម៉ែត្រអញ្ចឹងយើងសឡងដាក់3ដង3ដំណាក់កាលប្រវែង4000អូ4.5គីឡូដាក់លើក3ដងលើក3ដងឥឡូវលើកទី1យើងចាក់មកត្រូវនៅកន្លែងនោះ1ទី2ទី3បានមកដល់នេះហើយរួចធ្វើ LL ទប់នេះនេះមាត់លូអត់ដាក់ឲ្យអត់ឲ្យត្រង់ទៀតមាត់លូដាក់រឿងប្រឆិតទៀតហើយបិទដីនេះដីបុកមុខលាត់មាត់លូអស់ហើយហ្នឹងនេះមើលមើលនេះមើលមើលនេះហេដាក់លូមកអត់ដាក់អីត្រង់ទៀតដាក់ប្រឆិតទៀតហើយប្រឆិតទៀតដាក់ដីនៅកន្លែងនេះអញ្ចឹងមកពីខាងលើអានេះគេហៅលូឆ្អឹងជំនីលូឆ្អឹងជំនីចេះតែដាក់ដែរអានេះចេះមិនដឹងយ៉ាងម៉េចគេចេះតែដាក់ទៅដាក់ហើយឥឡូវដីនៅចំពីមុខបានតែមួយបានតែលូមួយដល់លូខាងក្រោមបានតែមួយកណាត់លូគេ1ម៉ែត្រនៅសល់តែមួយដល់មួយកណាត់ផងអញ្ចឹងអាហ្នឹងដែលបញ្ហាកើតឡើងដែលយើងអត់មើលអត់ត្រឹមត្រូវចេះតែដាក់ឲ្យរួចតែពីដៃពីជើងវាអញ្ចឹងអាហ្នឹងមើលលូមើលមើលលូលូគេធំណាស់លូរបស់សាលារាជធានីភ្នំពេញអាយដាមគងស្រេងដាក់ធំធំ2ម៉ែត្រកន្លះ2ម៉ែត្រកន្លះដល់លូឆ្អឹងជំនីធ្វើឲ្យរួចទៅពីដៃរួចទៅពីជើងរួចលេចអាហ្នឹងលេចផ្ទះអ្នកស្រុកអ្នកភូមិអាហ្នឹងដឹងដឹងខាងណាអ្នកដាក់វាលូធំធំអត់ដាក់អត់មើលខុសត្រូវចេះតែដាក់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 ឲ្យរួចទៅពីដៃជំនះទេខាងក្រោយលេចទៀតហើយឥឡូវយើងធ្វើឲ្យស្អាតមើលមើលឲ្យវាលុយតិចមើលដោះស្រាយយើងដោះរួមគ្នាដោះយកអាលូបន្លាយនឹងយកមួយជាកម្មបត្តិមួយដ៏អស្ចារ្យមួយសម្រាប់ដោះស្រាយជូនប្រជាពលរដ្ឋមួយឲ្យល្អមួយមើលជឿជាក់ថាឋានៈដឹកនាំខាងលើខាងលើគ្រប់គ្រងខ្ញុំដើម្បីជំនះឧបសគ្គទាំងអស់ពិសេសអាដាមគួងស្រេងលោកពេញចិត្តនៃការខ្ញុំចុះស្ដារទាំងលោកអភិបាលខណ្ឌនឹងចុះស្ដារទាំងអស់ដាក់សឡងផងដាក់អាដាមគួងស្រេងជួយឧបត្ថម្ភព្រេងឲ្យព្រេងឲ្យអីទាំងអស់មកមើលឥឡូវស្ដារគ្រាន់តែយើងនៅខាងហ្នឹងទៅទៀតហើយ